ទស្សនិកជនជាទីគោរពបើយោងតាមរបាយការណ៍របស់កំពង់ផែស្វាយ័តក្រុងព្រះសីហនុបានដឹងថាអង្គភាពកំពង់ផែស្វាយ័តក្រុងព្រះសីហនុរកចំណូលបានជាង44លានដុល្លារសហរដ្ឋអាមេរិកនិងចំណេញ7.19លានដុល្លារនៅក្នុងឆមាសទី1ឆ្នាំ2022នេះនៅឆមាសទី1ឆ្នាំ2022ពោលចាប់ពីខែមករាដល់ខែមិថុនាកំពង់ផែស្វាយ័តក្រុងព្រះសីហនុប្រមូលចំណូលបានសរុបនឹងចំនួនប្រមាណ181.10%គឺ1,513,613 លានរៀលស្មើនឹងប្រមាណជាង44លានដុល្លារអាមេរិកនិងចំណេញបានប្រមាណ77,924,924 លានរៀលស្មើនឹងប្រមាណ7.19 លានដុល្លារអាមេរិកនេះបើតាមរបាយការណ៍របស់កំពង់ផែស្វាយ័តក្រុងព្រះសីហនុរបាយការណ៍ដែលភ្នាក់ងារទូរទស្សន៍អាស៊ីអាគ្នេយ៍ទទួលបានបានបញ្ជាក់ថាកាលពីត្រីមាសទី1ឆ្នាំ2022កំពង់ផែស្វាយ័តក្រុងព្រះសីហនុទទួលបានប្រាក់ចំណូលសរុបនឹងគឺ90,383,054 រៀលនឹងទទួលបានប្រាក់ចំណេញសុទ្ធក្រោយបង់ពន្ធចំនួន33,41,854 រៀលដោយឡែកនៅក្នុងត្រីមាសទី2ឆ្នាំ2022កំពង់ផែស្វាយ័តក្រុងព្រះសីហនុទទួលបានប្រាក់ចំណូលសរុបនឹង91,232,289 រៀលនឹងទទួលបានប្រាក់ចំណេញសុទ្ធក្រោយបង់ពន្ធចំនួន44,883,055 រៀលបើតាមអាយដាមលូកំឈុនប្រធានអគ្គនាយកកំពង់ផែស្វាយ័តក្រុងព្រះសីហនុក៏បានបញ្ជាក់ឲ្យដឹងដែរថាកំពង់ផែស្វាយ័តក្រុងព្រះសីហនុនឹងបន្តកិច្ចខិតខំប្រឹងប្រែងដើម្បីបំពេញសេវាកម្មអាជីវកម្មឲ្យកាន់តែប្រសើរនិងសម្រេចបានលទ្ធផលខ្ពស់ជាប្រយោជន៍ដល់ភាគហ៊ុនរបស់ខ្លួនបាគូបញ្ជាក់ថានៅឆ្នាំ2021ការងារកំពង់ផែស្វាយ័តក្រុងព្រះសីហនុទំនិញឆ្លងកាត់មានចំនួនប្រមាណ6.9 លានតោនកើនឡើង 5.99% និងចំណូលសរុបមានចំនួនប្រមាណ373ពលានរៀលប្រមាណ90លានដុល្លារសហរដ្ឋអាមេរិក